នេះមកដល់គ្នា status មួយនេះធ្វើឲ្យខ្ញុំពេញចិត្តខ្លាំងមែនតើ status របស់លោកពូសាចន្ទរាដែលគាត់បានចេញថាពីថ្ងៃហ្នឹងទៅពួកដែលចង់លោតនៅស្ពានជ្រោយចង្វាហ្នឹងណាមិនថាស្រីឬប្រុសទេតាក់ទងទៅគាត់គាត់នឹងធ្វើជាក្រុមហើយចង់ក្របបាច់ជាកោមរត់ទៅត្រង់សេរបស់សៀមអ្នកគ្នាយើងហើយទៅពេលបន្ទាប់ពីមានឈ្មោះជាវីរៈបរោះវីរៈនារីទៀតគ្នាយើងបាទអញ្ចឹងសំសារបស់គាត់ដែលគាត់ចង់និយាយគឺថាធ្វើឲ្យខ្ញុំពេញចិត្តខ្លាំងមែនតើគ្នាយើងពេញចិត្តមែនតើគ្នាយើងអត់និយាយលេងសើចទេបាទអញ្ចឹងសម្រាប់អ្នកដែលចង់លោតទៅស្ពានជ្រោយចង្វាដែរចាប់ក្រោយក្រោយទៅបាទតាក់ទងទៅគាត់គ្នាយើងបាទ ខ្លាយជាវីរៈបរោះវីរៈនារីអត់ដឹងខ្លួននឹងគ្នាយើងមកនិយាយមែនណាហើយសម្រាប់បងប្អូនទាំងគ្នាវិញបងប្អូនទាំងគ្នាពេញចិត្តជាមួយនឹង status មួយនេះប្រហែលភាគរយដែរបងប្អូនទាំងគ្នា comment តិចមើលព្រោះខ្ញុំចង់ដឹងពីអារម្មណ៍ខ្មែរយើងនៅពេលដែលឃើញ status មួយហ្នឹងហើយថាតើគាត់មានអារម្មណ៍យ៉ាងណាដែរ comment តិចបងប្អូនទាំងគ្នាបាទណែបងប្អូនទាំងគ្នាបាទយើងធ្លាប់តែឃើញវីដេអូបរទេសត្រូវអត់ឥឡូវនេះគេថាវីដេអូខ្មែរយើងមានណាគ្នាយើងបាទអូលយចំមែនទេគ្នាយើងបាទខ្ញុំមើលវីដេអូនឹងឲ្យពិតជាសប្បាយចិត្តណាស់មែនទេគ្នាយើងដែលឃើញខ្មែរយើងអាចធ្វើបានណាគ្នាយើងមែនទេអូឥឡូវសើចគ្នាយើងបាទបោះម៉ូតូបានឡានជ្រៃមកអេមកប់ស្រីគ្នាយើងបាទអូយដល់ទងជាតិខ្មែរយើងនឹងក្រោយទៅគ្នាយើងអើយពិតជាអស្ចារ្យខ្លាំងមែនតើគ្នាយើងបាទណែនេះយើងខ្ញុំកម្រឃើញប្រទេសខ្មែរយើងដែលធ្វើវីដេអូអញ្ចឹងអញ្ចឹងនេះយើងបាទបើសិនជាមានវីដេអូអញ្ចឹងអញ្ចឹងខ្ញុំពិតជាគាំទ្រខ្លាំងមែនតើគ្នាយើងគឺថាអស្ចារ្យខ្លាំងនាងបាទអស្ចារ្យខ្លាំងមែនតើណានេះយើងល្អខ្លាំងគ្នា